并他送沙江民为破沙来爱并丹丹对空空爱帮三天如更中共那梦恩爱恩那带白能门可能莫等សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ khmercourse.com ខ្ញុំជួបគ្នាសារជាថ្មីម្ដងហើយជាមួយនឹងមេរៀនថ្មីបាទសម្រាប់វីដេអូនេះផងដែរគឺខ្ញុំមានចម្រៀងបទសម្រាប់លើកយកមកបង្ហាញទៅកាន់អ្នកទាំងអស់គ្នាគឺបទពាក្យថាសងសាចាស់ដែលជាបទរបស់ក្រុម Mustache Band បាទអញ្ចឹងបទនេះយើងមុននឹងឈានទៅដល់ការលេងយើងត្រូវស្គាល់ចំណុចខ្លះខ្លះជាមុនសិនជាដំបូងយើងត្រូវស្គាល់ key ឬក៏តង់អញ្ចឹងបទនេះគឺលេងក្នុង key of C ឬក៏តង់ Doបន្តមកទៀតយើងត្រូវស្គាល់ chord នៅក្នុងបទចម្រៀងហ្នឹងអញ្ចឹង chord មានដូចជា C C major 7 F D minor E minor G និងចុងក្រោយគឺ F major 7បាទលេងតែ4ខ្សែទេចាំបន្តទៀតយើងត្រូវស្គាល់ពីខ្នាតចង្វាក់នៅក្នុងបទហ្នឹងអញ្ចឹងខ្នាតចង្វាក់ក្នុងបទហ្នឹងយើងលេងយើងរាប់1 2 3 4អញ្ចឹងយើងលេងហើយយើងរាប់1 2 3 4ចាប់ពីដើមបទរហូតដល់ចប់មកបទហ្នឹងតែម្ដងហើយពេលណាដែលយើងលេងយើងរាប់គ្រប់4គឺយើងពេលដែលយើងឬក៏មានខតមួយទៀតយើងបដូរយើងបដូរទៅក្រុមទៀតបើសិនជាអត់មានទេយើងលេងខតទៅដើមប៉ុន្តែយើងលេងគ្រប់4យើងត្រូវតែឆ្លងទៅបន្ទប់ថ្មីឬក៏បន្ទប់ចង្វាក់ថ្មីបាទអញ្ចឹងបន្តទៅយើងត្រូវស្គាល់ពីរបៀបនៃការលេងចង្វាក់សិនអញ្ចឹងរបៀបនៃការលេងចង្វាក់គឺបែបនេះបាទអញ្ចឹងចង្វាក់នេះគឺយើងត្រូវចេះតិចតិចមួយគេហៅថា palm mute ឬក៏ deadening string បាទគឺបែបនេះហើយវាលឺបែបនេះអញ្ចឹងរបៀបនៃការលេងបែបនេះគឺយើងមានពីររបៀបរបៀបទី1គឺយើងប្រើដៃឆ្វេងទប់ហើយយើងយកដៃស្ដាំកេះឬរបៀបទី2គឺយើងប្រើដៃស្ដាំរបស់យើងប៉ុន្តែយើងប្រើថ្លើមដៃរបស់យើងនៅត្រង់ចំណុចនេះដើម្បីទប់ខ្សែបាទហើយលើបែបនេះយើងទប់ហើយបើយើងកេះគឺទៅដំណើរគ្នាតែម្ដងបាទអញ្ចឹងតិចនេះហៅថា deadening string ឬក៏ palm mute បើខ្មែរយើងហៅថាខ្ទប់បាទតិចនេះខ្ទប់អញ្ចឹងព្រោះយើងលេងជាមួយ chord គឺយើងលេងបែបនេះបាទអញ្ចឹងជាយឺតចុះឡើងទប់ចុះឡើងឡើងចុះចុះឡើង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 ចុះអញ្ចឹងដល់ពេលយើងលេងចង្វាក់គឺយើងលេងរាប់4 count ហើយចាំយើងបដូរ chord អញ្ចឹងឧទាហរណ៍1 2 3 4ប្រក chord 1 2 3 4 1 2 3 4បាទអញ្ចឹងបន្តមកទៀតគឺយើងនឹងមើលការបង្ហាញអំពីបទចម្រៀងហ្នឹងហើយជាមួយនឹងការច្រៀងហើយក៏មាន chords ហើយនិង lyrics នៅខាងក្រោមវីដេអូនេះផងដែរតោះយើងចាប់បានបងប្អូនគ្នាអ្វីប្រសើរឲ្យ
bình tràn trái đôi không cùng ai bóng làm tên ru thương chung cùng nữ mùng ôn hời ôn nữ tay bái non mình cro lên mơ từng nét bóng sông hồ đỏ đây à nụ xa còn long bồng hời nâng ru sấy nơi tay mình vô tha hết với tớ từ bước xoay bông lên bia chào bà được chứ này video này cứ chọc tại phần nắng xin cảm ơn đại học này nâng ai link bọn chúng mình bàn nhàng lò hỏi được chứ này khiếm xuống mọi con đường sớm chuẩn bị liền.